ឧត្តមចេងបុណារាដឹកនាំកិច្ចប្រជុំប្រកាសសេចក្តីសម្រេចថ្មីនៃការគ្រប់គ្រងសម្រាមសំណល់រឹងនិងកំណត់សូចនាករដើម្បីប្រឡងប្រណាំងឃុំសង្កាត់ស្អាតគ្មានសំរាមក្នុងភូមិសាស្ត្រខេត្តត្បូងឃ្មុំថ្ងៃទី28ខែឧសភាឆ្នាំ2024អាយុដំចេងបុណារាអភិបាលរងនៃគណៈភិបាលខេត្តត្បូងឃ្មុំបានអញ្ជើញជាអធិបតីក្នុងកិច្ចប្រជុំប្រកាសសេចក្តីសម្រេចថ្មីនៃការគ្រប់គ្រងសម្រាមសំណល់រឹងនិងកំណត់សូចនាករដើម្បីប្រឡងប្រណាំងឃុំសង្កាត់ស្អាតគ្មានសម្រាមតាមដងផ្លូវជាតិដែលធ្វើឡើងនៅសាលប្រជុំកសាលាខេត្តត្បូងឃ្មុំកិច្ចប្រជុំនេះមានការចូលរួមពីសំណាក់លោកនាយករដ្ឋបាលសាលាខេត្តទីចាត់ការជំនាញនៃរដ្ឋបាលខេត្តលោកប្រធានមន្ទីរបរិស្ថានខេត្តអាជ្ញាធរក្រុងស្រុកមេឃុំចៅសង្កាត់និងអ្នកពាក់ព័ន្ធជាច្រើនអាយុដំចេងបុណារាអភិបាលរងខេត្តបានមានប្រសាសន៍លើកឡើងថាតាមរយៈការអនុវត្តគោលនយោបាយការប្រឡងប្រណាំងភូមិឃុំសង្កាត់មានសុវត្ថិភាពនិងធ្វើឲ្យទីប្រជុំជនលំនៅឋានទីផ្សារក៏ដូចជាតំបន់ទេសចរប្រកបដោយអនាម័យដែលជាទីទាក់ទាញវិស័យទេសចររដ្ឋបាលខេត្តត្បូងឃ្មុំបានធ្វើការកែសម្រួលសមត្ថភាពគណៈកម្មការខេត្តដើម្បីត្រួតពិនិត្យនិងវិដំឡៃប្រឡងប្រណាំងបរិស្ថានស្អាតចូលរួមលើកស្ទួយឲ្យភូមិឃុំសង្កាត់មានសោភ័ណភាពគ្មានសំរាមធ្វើឲ្យការរស់នៅប្រកបដោយផាសុកភាពមានភាពថ្លៃថ្នូរស៊ីវិល័យផ្អែកតាមគោលការណ៍ណែនាំរបស់ក្រសួងបរិស្ថានដែលមានមន្ទីរបរិស្ថានខេត្តជាសេនាធិការអាយុដំអភិបាលរងខេត្តបន្តថាកន្លងមករដ្ឋបាលខេត្តក៏ដូចជាមន្ទីរបរិស្ថានបានធ្វើការគ្រប់គ្រងសំរាមតាមបណ្ដាភូមិឃុំក្រុងស្រុកជាច្រើននៅក្នុងខេត្តត្បូងឃ្មុំគឺសម្ដៅកាត់បន្ថយសំណល់រឹងនិងនៅតាមតំបន់ក្រុងស្រុកខ្លះក៏បានបង្កើតទីលានចាក់សំរាមនិងមានជីឡដុតសំរាមថែមទៀតផងជាមួយគ្នានេះដែរតាមរយៈការអប់រំផ្សព្វផ្សាយបានធ្វើឲ្យប្រជាពលរដ្ឋយល់ដឹងនិងចូលរួមថែរក្សាអនាម័យបរិស្ថានកាន់តែប្រសើរឡើងជាបន្តបន្ទាប់អាយុដំចេងបុណារាក៏បានផ្ដល់អនុសាសន៍ដល់ស្ថាប័នជំនាញអាជ្ញាធរក្រុងស្រុកឃុំកាត់និងអ្នកពាក់ព័ន្ធដៃគូក្នុងការបែងចែកទូនាទីភារកិច្ចការងារក៏ដូចជាជំរុញឲ្យមានការផ្សព្វផ្សាយអប់រំដល់ពលរដ្ឋដើម្បីឲ្យការអនុវត្តការងារកាន់តែទទួលបានប្រសិទ្ធភាពនិងប្រសិទ្ធផលលើការងារគ្រប់គ្រងសម្រាប់សំណល់រឹងនិងកំណត់សូចនាករដើម្បីប្រឡងប្រណាំងឃុំសង្កាត់ស្អាតគ្មានសម្រាប់តាមដងផ្លូវជាតិក្នុងមូលដ្ឋានខេត្តត្បូងឃ្មុំទន្ទឹមនេះគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាពនិងប្រកបដោយប្រសិទ្ធភាពនោះក៏មានការលើកទឹកចិត្តដូចជាផ្ដល់ជាបានសរសើរផ្ដល់ជារង្វាន់ដល់ភូមិឃុំសង្កាត់ណាដែលបានប្រតិបត្តិល្អផងដែរសូមជម្រាបជូនថាក្នុងកិច្ចប្រជុំនេះមន្ត្រីជំនាញនៃមន្ទីរបរិស្ថានខេត្តត្បូងឃ្មុំក៏បានធ្វើបទបង្ហាញពីលក្ខណៈវិនិច្ឆ័យនិងសូចនាករសម្រាប់វិរំលៃភូមិឃុំសង្កាត់មានសុវត្ថិភាពរួមទាំងនីតិវិធីការជួបរួមជជែកពិភាក្សាយ៉ាងផុសផុលនិងដំណើរការការជ្រើសរើសបេក្ខភាពជ័យលាភីក្នុងការអនុវត្តគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជាឲ្យកាន់តែទទួលបានជោគជ័យកាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមនៅក្នុងមួយថ្ងៃឬមួយស្លាបព្រាកាហ្វេចាប់ផ្ដើមពីការកាត់បន្ថយការថែមទឹកត្រីទឹកស៊ីអ៊ីវអំបិលប៊ីចេងម្សៅស៊ុបទឹកជ្រលក់ទៅក្នុងអាហារនៅពេលចម្អិនឬបរិភោគ។